LCD projector ចំនួនថ្មី 2 Epson បើសិនជាអ្នកចង់បានជម្រើស projector ប្រភេទ 4K ដែលមិនមានតម្លៃថ្លៃហួសហេតុពេកនោះផលិតផលរបស់ Epson ជាជម្រើសដ៏ប្រសើរសម្រាប់អ្នកកាលពីពេលថ្មីៗនេះក្រុមហ៊ុន Epson បានណែនាំពីផលិតផលថ្មីមួយមានឈ្មោះថា Home Cinema 4010 projector សេរីថ្មីមួយនេះមានបំពាក់នូវមុខងារ 4K resolution ក្រុមហ៊ុន Epson ប្រើប្រាស់អេក្រង់ LCD ចំនួន 3 ជំនួសឲ្យ អេក្រង់ DLP ហើយអេក្រង់ថ្មីនេះនៅតែអាចដំណើរការមុខងារ pixel setting សម្រាប់បញ្ចេញនៅរូបភាពប្រភេទ 1080p microdisplay ចំនួន 3 ផងដែរ